នេះមួយនេះខ្ជិលជាងគេនេះគ្រូមានពុកមានអីអត់ទេប្រតិនមួយសក់គ្រូ អឺមានតែប៉ះពីគ្រាប់នេះគេអត់ ប៉ះពីរគ្រាប់អា ចា អត់ដោះថ្មិញទេនេះ វាឡើងថា ចេះថាម៉េចកូនបើសិនជាកូនដោះថ្មិញមួយថ្ងៃ3ដងមែនអត់មានបញ្ហាទេប៉ះហ្នឹង សៀមានតែប៉ះពីគ្រាប់ហ្នឹងគ្រាប់ណាគាត់ អាហ្នឹងថ្មិញស្រុកថ្មិញព្រៃនេះគ្រូ ពីស្រុកគាត់ ឃើញទេថ្មិញស្រុកទៀតហ៎កូនត្រូវចាំថាថ្មិញស្រុកអត់ដោះមកវិញទេកូនណាគឺចប់តំណឹងហើយថ្មិញស្រុកហ្នឹង មានតែប៉ះគេបើប៉ះខ្ញុំប៉ះលើឲ្យអត់គេគឺ direct ទៅហ្មង អត់ទេឲ្យសម្អាតសិនមិនប៉ះមែនទេ អត់ខ្ញុំប៉ះមុន បាទ ប៉ះតែយេមិនដកអីណោះ ប៉ះយើងប៉ះតែកន្លែងតែប៉ះបន្តិចហើយក្រោយមកយើងសម្ សម្ អាត អាតគាត់ទេយក បាទបាទណា ប៉ះជាស៊ី ចាំមួយទៅចាំឲ្យគេរៀមទៅ ឃើញទេកូនប៉ះមួយគ្រាប់ហ្នឹងវាឡើងចូល50 មិន ថ្មិញមានន័យថាថ្មិញកូនមានពុកហ៎ពេលដែលថ្មិញថ្មិញកូនពុក ប៉ះហ្នឹងដកអត់ អត់ដកទេឧទាហរណ៍ថាថ្មិញវាវាដូចដៃអញ្ចឹងហ៎ដូចដៃអញ្ចឹងណាតែវាមានកញ្ឆែបមួយហ៎វាពុកហ្នឹងអញ្ចឹងគេត្រូវប៉ះបំពេញយើងវិញអញ្ចឹងមានន័យថាក្នុងករណីកូនហ្នឹងអត់សម្អាតថ្មិញ បំពេញវាចូល បាទអញ្ចឹងបើសិនជាកូន ដាក់អាមិនដែលទៅកូនស៊ីថ្មីហ្នឹងចូល អាហ្នឹងប្រៀបដូចទៅកៅស៊ីថ្មិញហ្នឹងបើសិនជាយើងអត់ប៉ះអត់សម្អាតទេវាយូរទៅវាចេះរៀលទៅរៀលទៅរៀលទៅចេះកូនមានន័យថាកូនអត់បានសម្អាតថ្មិញពេលញ៉ាំបាយហើយអត់បានសម្អាតទេមែនទេ អត់ទេ បាយថ្ងៃត្រង់ណា មើលមើលខ្ញុំស្អាតតែតែបានអត់ បានចោះចោះមែនទេចោះចោះសម្អាតថ្មិញចោះចោះ ចុះចុះមែន ថ្ងៃខ្លះបានសម្អាតខ្លះថ្ងៃខ្លះអត់មែនទេហឹមប៉ាប្រាប់កូនណាកូនស្រីហ៎ចង់និយាយថាយើងត្រូវតែសម្អាតឲ្យស្អាតតែមាត់ស្អុយដាក់គេហ៎គេអត់ចូលចិត្តយើងទេ ចាមាន